ចាសួស្តីបងប្អូនថ្ងៃនេះនាងខ្ញុំនាំយកម្ហូបមួយមុខទៀតហើយគេហៅថាសាច់ជ្រូក3ជាន់ស្រួយអង់គ្លេសគេហៅថា crispy pork belly ហើយខ្ញុំមានសាច់ជ្រូក3ជាន់ហ្នឹង3ផោនត្រឹមបន្ទាប់មកខ្ញុំត្រូវយកទៅស្រុះយើងត្រូវដាក់ម្សៅស៊ុបមាន់យើងហ្នឹង1ស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេចាយើងស្រុះហ្នឹងយើងយកស្បែកវាដាក់ទៅមុនណាយើងដាក់ស្បែកទៅអញ្ចឹងទៅណាចាហើយស្រុះ10នាទីហើយបន្ទាប់មកយើងយកទុកមួយឡែក15នាទីសិនដើម្បីឲ្យវាត្រជាក់បន្តិចណាចាហើយបន្ទាប់មកយើងយកកាបិតមួយឬមួយស្លាបព្រាមួយមកកោសនៅលើស្បែកជ្រូកយើងនឹងដើម្បីឲ្យវាចេញជាតិប្រេងអីល្អិលនៅខាងលើហ្នឹងណាចេញអស់ទៅហើយបើសិនណាសាច់ជ្រូក3ជាន់យើងនឹងវាដោយមកមានរោមច្រើនយើងកោសនៅនឹងកាបិតហ្នឹងក៏ជ្រះបានដែរណាបងប្អូនធ្វើដូចខ្ញុំអញ្ចឹងទៅចាយើងកោសហើយយើងជូតចេញកោសហើយជូតចេញអញ្ចឹងទៅចាហើយបន្ទាប់មកយើងយកសមយើងមួយមកយើងមកចាក់ពីលើស្បែកហ្នឹងបងប្អូនចាក់វាឲ្យច្រើនទៅណាចាក់វាឲ្យគៀកគ្នាទៅដើម្បីឲ្យវាមានរន់វាជាប់គ្នាទៅដល់ពេលយើងប្រឡាក់អំបិលនិងទឹកខ្មេះទៅវាចូលជាតិល្អចាហើយយើងចាក់ចឹងហើយយើងជូតចេញចាក់ហើយជូតចេញបន្ទាប់មកយើងប្រែទៅខាងសាច់វិញហើយយើងវះវាអញ្ចឹងវះវាខ្នាតដូចខ្ញុំអញ្ចឹងណាវះមកក្រោមអញ្ចឹងទៅបើសាច់ជ្រូកយើង3ផោនហ្នឹងវាធំដែរយើងត្រូវវះអញ្ចឹងដើម្បីឲ្យដល់ពេលយើងអាំងហើយឆ្អិនយើងកាត់វាស្រួលណាចាហើយដល់ពេលយើងកាត់ហ្នឹងកុំឲ្យដល់ស្បែកបងប្អូនត្រឹមតែខ្លាញ់បានហើយឃើញទេត្រឹមតែខ្លាញ់នឹងហើយបានហើយកុំឲ្យដល់ស្បែកវាចាធ្វើអញ្ចឹងទៅអត់អីទេចាបន្ទាប់មកយើងត្រូវការអំបិលម្សៅខ្ទឹមសហើយនឹងម្សៅ5មុខគ្រឿងផូកាឡាហៅយើងគេកិនហ្នឹងចំនួន5មុខហ្នឹងបងប្អូនគេកិននឹងកែវគេហៅ Five Spice Powder ម្រេចសស្រា cooking wine ហើយនឹងទឹកខ្មេះចាបន្ទាប់មកខ្ញុំធ្វើការលាយហ្នឹងចាហើយទាំងអស់ហ្នឹងខ្ញុំដាក់មួយមុខ1ស្លាបព្រាកាហ្វេណាបងប្អូនចាហើយនៅកន្លែងនេះបងប្អូនឃើញទេខ្ញុំអត់មានដាក់ស្ករទេពីព្រោះស្ករហ្នឹងដល់ពេលដែលខ្ញុំដាក់ប្រឡាក់ជាមួយសាច់ជ្រូក3ជាន់ខ្ញុំហ្នឹងដល់ពេលដែលខ្ញុំដាក់ទៅអាំងនៅក្នុងចក្រានអូវិនហ្នឹងវាបណ្ដាលឲ្យរហ័សខ្លោចសាច់ស្បែកយើងក៏ខ្លោចសាច់នឹងក៏ខ្លោចហើយដល់ពេលទៅសាច់ក្នុងយើងនឹងអត់ឆ្អិនទេណាបងប្អូនដូច្នេះហើយខ្ញុំអត់មានបានដាក់ស្ករទេបើបងប្អូនចូលចិត្តស្ករបន្តិចដាក់ទៅអត់អីទេតាមក៏ពិតទៅនៅចំពោះមុខម្ហូបនេះមួយមិនចាំបាច់ដាក់ស្ករក៏បានដែរអត់អីទេពីព្រោះយើងយកទៅអាំងហើយបន្ទាប់មកយើងជូតវាឲ្យស្ងួតសាច់នឹងហើយបន្ទាប់មកទៀតយើងត្រូវរោយគ្រឿងដែលយើងលាយមិញហ្នឹងណាយើងដាក់ប្រឡាក់វាចាយើងដាក់តាមស្នូតដែលខ្ញុំកាត់ហ្នឹងណាដាក់វាឲ្យពេញទៅកុំឲ្យមានចន្លោះកន្លែងណាអញ្ចឹងឲ្យវាចូលជាតិគ្នាចាយើងប្រឡាក់ហ្នឹងរបៀបយើងម៉ាសាចអញ្ចឹងដូចយើងធ្វើទៅសាច់យើងអញ្ចឹងចាហើយបន្តមកទៀតយើងត្រូវប្រឡាក់ជាមួយស្រាដាក់ក្នុងបាតដៃយើងបន្តិចទៅយើងលាបនៅលើសាច់ហ្នឹងទៅកុំឲ្យដាក់ច្រើនពេកដាក់ច្រើនពេកអត់ឆ្ងាញ់ទេជាតិស្រាហ្នឹងគ្រាន់តែឲ្យវាមានឲ្យឈ្ងុយដល់ពេលវាឆ្អិនហ្នឹងឈ្ងុយសាច់យើងទេស្រាអត់មានអីទេចាយើងលាបអញ្ចឹងទៅចាតែប៉ុណ្្នឹងបន្ទាប់មកយើងត្រឡប់ដាក់នៅលើខាងស្បែកវិញស្បែកនេះយើងជូតហើយយើងត្រូវចុចសមនឹងម្ដងទៀតណាបងប្អូនចុចច្រើនកាលណាល្អកាលហ្នឹងពីព្រោះយើងត្រូវការរាន់វាឲ្យច្រើនឲ្យមានប្រហោងរាន់នៅលើស្បែកវាហ្នឹងណាដើម្បីដល់ពេលយើងដាក់អំបិលទៅហើយនឹងទឹកខ្មេះទៅវាចូលជាតិគ្នាល្អចាហើយបន្ទាប់មកយើងដាក់អំបិលពីលើហ្នឹងយើងរោយអំបិលទៅយើងលាបវាពីលើស្បែកនឹងឲ្យស្អាតស្មើអញ្ចឹងទៅដើម្បីឲ្យមានជាតិសំណើមនៅក្នុងសាច់ជ្រូក3ជាន់យើងនឹងចាអំបិលវាធ្វើតែប៉ុណ្្នឹងទេហើយនឹងទឹកខ្មេះហ្នឹងគេធ្វើឲ្យដើម្បីឲ្យស្បែកជ្រូកយើងនឹងស្រួយណាបងប្អូនចាក់ទឹកខ្មេះទៅយើងលាបវាពីលើតិចទៅណាកុំឲ្យលាបច្រើនពេកតែលាបច្រើនពេកវាជូរហើយចាហើយយើងក៏មិនចង់បានសាច់ជ្រូក3ជាន់យើងនឹងមានជាតិជូរដែរមិនអញ្ចឹងដូច្នេះហើយយើងត្រូវតែលាបបន្តិចបន្តួចបានហើយកុំឲ្យជ្រុលតែជ្រុលហ្នឹងវាចូលជាតិហ្នឹងវាកើតជាជូរអត់ឆ្ងាញ់ទេហើយបន្ទាប់មកយើងយក aluminum foil មករុំវាចារុំសាច់វាឲ្យជិតទៅមិនចាំបាច់រុំដល់ស្បែកទេពីព្រោះយើងត្រូវការឲ្យវានៅស្ងួតទេបងប្អូននៅកន្លែងនេះខ្ញុំប្រើកង្ហាហ្នឹងខ្ញុំយកមកប្រើដើម្បីឲ្យលះស្ងួតណា
ចានេះគឺជារូបមន្តសម្រាប់ធ្វើសាច់ជ្រូក3ជាន់ស្រួយនឹងរបស់ខ្ញុំនឹងខ្ញុំរកឃើញពិធីថ្មីហ្នឹងបងប្អូនមិនចាំបាច់ទៅដាក់ទូទឹកកកអីណាដល់ទៅ3ថ្ងៃនោះទេដាក់តានៅខាងក្រៅនឹងក្រោម1ម៉ោងទៅណា45នាទីវាស្ងួតហើយយើងដាក់កង្ហានឹងឲ្យវាវិលចុះវិលឡើងទៅវាស្ងួតហើយចាហើយយើងដាក់សមពីលើទៅស្គាត់ទៅអបមកថាឃើញជាតិសំណើមច្រើនយើងកុំតន់យកចេញអីយើងដាក់នៅនឹងទៀតទៅបើថាស្ងួតហើយយើងយកទៅអាំងបានប៉ុន្តែមុនអាំងហ្នឹងយើងត្រូវរោយអំបិលពីលើទៀតណាបងប្អូនរោយបន្តិចបន្តួចទៅចាហើយបន្ទាប់មកយើងយកទៅដាក់អាំងវាចាហើយកុំភ្លេចដាក់ទឹកទៅខាងក្រោមរ៉ែកហ្នឹងផងបងប្អូនដើម្បីឲ្យវាមានជាតិសណ្ដើមចាបើមិនដាក់ទឹកទេដល់ពេលយើងអាំងឆ្អិនទៅវាស្ងួតហើយសាច់យើងអត់មានជាតិនេះទេសើមនៅក្នុងហ្នឹងទេចាហើយយើងដាក់ស្បែកនៅខាងលើហ្នឹងទៅយើងផ្កាប់វាអញ្ចឹងដាក់ស្បែកទៅខាងលើយើងដាក់375 degree ទៅ35នាទីដល់40នាទីហ្នឹងវាឆ្អិនហើយបន្ទាប់មកក្រោយពី40នាទីហ្នឹងបងប្អូនអាចនេះដូរលេខdegree យើងចក្រានយើងទៅដាក់ព្រួយវិញភ្លើងនៅខាងលើណាបងប្អូនហើយយើងអាំងបន្ថែមតែ5នាទីទេណាបងប្អូនដើម្បីឲ្យតែស្បែកជ្រូកយើងនឹងឡើងប្រែពណ៌ក្រហមទៅបានហើយបន្ទាប់មកយើងប្រែទៅខាងសាច់វិញពេលដែលយើងប្រែទៅខាងសាច់ហ្នឹងយើងដាក់តែ1នាទីទៅយើងអាំងបន្ថែមទៅតែ1នាទីទេដើម្បីឲ្យខាងសាច់ហ្នឹងវាប្រែពណ៌ដូចគ្នាហើយបន្ទាប់មកយើងបិទភ្លើងទៅណាបងប្អូនហើយយើងយកចេញពីចក្រានមកហើយបើសិនតែយើងឃើញកន្លែងណាដូចថាភ្លើងច្រើនវាខ្លោចអីអញ្ចឹងណាបងប្អូនតាំងក៏ពិតទៅវាមិនខ្លោចអីដល់ស្បែកនឹងសាច់ទេគ្រាន់តែនៅលើគ្រើមទេហើយយើងយកសមឬមួយយកអីមួយកោសចេញទៅណាចាហើយយើងទុក15នាទីខ្ញុំចង់ប្រាប់បងប្អូនកន្លែងនេះដែរណាកុំឲ្យតន់ហាន់ភ្លាមបងប្អូនដល់ពេលយើងហាន់ភ្លាមវាអាចនឹងបែកសាច់ចេញពីស្បែកសាច់និងស្បែកវាបែកចេញពីគ្នាណាបងប្អូនដូច្នេះហើយយើងត្រូវទុក15នាទីដើម្បីឲ្យវាត្រជាក់ហើយដល់ពេលយើងហាន់ទៅវាចេញមកស្អាតណាវាមានរាងស្អាតនៅចប់គ្នាចាបន្ទាប់មកយើងត្រូវការធ្វើទឹកជ្រលក់ខ្ញុំនេះឲ្យមានពិសេសអីទេមានតែម្ទេសស្រស់យើងហាន់យើងទៅខ្ទឹមចិញ្ច្រាំស្លឹកខ្ទឹមជីវ៉ាន់ស៊ុយខ្ទឹមក្រហមហាន់ស្ដើងក្រូចឆ្មាម្ទេសក្រៀមយើងនឹងហើយនឹងអង្ករលីងយើងនឹងចាហើយយើងធ្វើការលាយទៅយើងដាក់ស្ករប៊ីចេងហ្នឹងទៅណាបងប្អូនហើយយើងច្របាច់ក្រូចឆ្មាមុនយើងទឹកជ្រលក់នេះយើងត្រូវការជូរជាងត្រូវការប្រៃណាដូច្នេះយើងត្រូវការក្រូចឆ្មាឲ្យច្រើនបន្តិចហើយបន្ទាប់មកយើងដាក់ទឹកត្រីក្រោយគេទឹកត្រីយើងប្រើតែបន្តិចបានហើយពីព្រោះចាសាច់ជ្រូកយើងសាច់ជ្រូក3ជាន់យើងនឹងយើងប្រឡាក់វាខ្លះរួចទៅហើយណាបងប្អូនដូច្នេះហើយវាមានជាតិហើយយើងមិនចាំបាច់ត្រូវការទឹកជ្រលក់នឹងប្រៃពេកទេយើងត្រូវការតែជាតិជូរហើយនិងផ្អែមចាហើយបើសិនណាបងប្អូនណាត្រូវការចូលមើលវីដេអូផ្សេងទៀតអំពីរូបមន្តធ្វើទឹកជ្រលក់នេះខ្ញុំដាក់នៅក្នុង playlist របស់ខ្ញុំហ្នឹងខ្ញុំដាក់ under dipping sauce ភាសាខ្មែរខ្ញុំដាក់ថាទឹកជ្រលក់ចាបងប្អូនចូលទៅក្នុងហ្នឹងឃើញខ្ញុំធ្វើទឹកជ្រលក់ច្រើនប្រភេទណាបងប្អូនប្រភេទខ្លះធ្វើទឹកជ្រលក់ខាងគ្រឿងសមុទ្រខាងសាច់ខ្លែមខាងមានអីច្រើនណាបងប្អូនអាចចូលទៅមើលបានចាខ្ញុំដាក់នៅក្រោម playlist under dipping sauce ទឹកជ្រលក់ចាហើយបន្ទាប់មកយើងដាក់ជីវ៉ាន់ស៊ុយហើយនឹងស្លឹកខ្ទឹមទៅយើងកូរចូលគ្នាឲ្យសព្វណាបងប្អូនចាហើយបងប្អូនអាចជ្រលក់ជាមួយទឹកជ្រលក់នេះក៏បានឬមួយចង់ញ៉ាំទៅទេក៏បានហើយយើងត្រូវការយកត្រសក់ហើយនឹងសាឡាត់មកផ្ទាប់ក៏បានដែរបងប្អូនយើងញ៉ាំជាមួយបាយណាបើសិនណាបងប្អូនប្រុសស្រីដែលគាត់ចូលចិត្តញ៉ាំស្រាបៀរគាត់ញ៉ាំសាច់ជ្រូក3ជាន់នឹងទៅទេចាមិនចាំបាច់ញ៉ាំជាមួយបាយទេហើយស្បែកជ្រូកនេះណាបងប្អូនញ៉ាំទៅសាច់វាទន់ល្មើយហើយផុយហើយស្បែកវាស្រួយមែនទែនហើយបងប្អូនអាចធ្វើតាមខ្ញុំបានណារូបមន្តនេះជារូបមន្តថ្មីរបស់ខ្ញុំដែលខ្ញុំរកឃើញហើយមិនចាំបាច់ប្រើពេលវេលាយូររហូតដល់3ថ្ងៃណាបងប្អូនយើងអាចប្រឡាក់ថ្ងៃហ្នឹងហើយយើងអាំងថ្ងៃហ្នឹងបានហើយយើងក៏មិនចាំបាច់ចាំរហូតដល់3ថ្ងៃក្រោយមកបានធ្វើបានដែរបងប្អូនយើងអត់មានពេលទេមិនអញ្ចឹងដូច្នេះហើយខ្ញុំរករូបមន្តនេះឃើញអញ្ចឹងបងប្អូនធ្វើតាមខ្ញុំទៅអត់ខុសទេពីព្រោះខ្ញុំធ្វើសាកមុនបានខ្ញុំដាក់ថតវីដេអូឲ្យបងប្អូនមើលណាចាហើយវាស្រួយមែនស្រួយអត់មានថាញ៉ាំទៅចង់បាក់ថ្មិញទេមិនស្វិតមិនអីទេគឺជាផុយសាច់នៅក្នុងសាច់ជ្រូក3ជាន់ហ្នឹងវាផុយហើយទន់ល្មើយហើយនឹងស្រួយស្បែកនឹងស្រួយណាបងប្អូនចាហើយខ្ញុំក៏មានវីដេអូមួយដែលខ្ញុំបានធ្វើរួចមកហើយណាបងប្អូនយូរដែរហើយ
ខ្ញុំធ្វើសាច់ជ្រូក3ជាន់បំពងជាមួយខ្លាញ់ចាហើយខ្ញុំធ្វើរបៀបស្តៀងតែគ្នាអញ្ចឹងហើយគ្រាន់តែទឹកជ្រលក់ខ្ញុំដាក់ទឹកអំពិលទុំចាខ្ញុំអត់បានដាក់ទឹកក្រូចឆ្មាទេណាខ្ញុំផ្លែកតែកន្លែងនឹងមួយទេបងប្អូនចាបងប្អូនអាចចូលទៅក្នុង description box របស់ខ្ញុំហើយអាចចុចមើលបានចាហើយខ្ញុំសូមអរគុណចំពោះបងប្អូនដែលបានតាមដានវីដេអូនាងខ្ញុំហើយកុំភ្លេចចុច subscribe ទៅ YouTube របស់នាងខ្ញុំដើម្បីបានទស្សនាវីដេអូថ្មីទៀតចាសូមអរគុណ